ថ្ងៃនេះខ្ញុំសូមមកនិយាយពីអារម្មណ៍ខ្ញុំមួយបើសិនជាខ្ញុំនិយាយទៅខុសឬក៏ប៉ះពាល់អារម្មណ៍អ្នកណាម្នាក់ខ្ញុំមិនដឹងធ្វើម៉េចទេប៉ុន្តែនេះក្នុងនាមខ្ញុំជាគ្រូបរិញ្ញាម្នាក់ខ្ញុំបារម្ភខ្លាំងមែនទែនបារម្ភខ្លាចថា5ទៅ10ឆ្នាំខាងមុខកំណើនក្មេងដែលអសិលធម៌ឬក្មេងដែលទំនើងមានការកើនឡើងជាងបច្ចុប្បន្នមិនមែនតែនៅតំបន់ខ្ញុំទេណាខ្ញុំសង្កេតឃើញតំបន់ផ្សេងផ្សេងការផុសឬក៏វីដេអូផ្សេងផ្សេងដែលចេញមកក្មេងអសិលធម៌គឺមានច្រើនលើសជាងអ្វីដែលខ្ញុំនៅរៀនខ្ញុំគិតថាមកដល់ឥឡូវគួរតែថយដោយសារតែចំណិនខ្ញុំដូចជាអត់សូវមានវិញខ្ញុំនិយាយមែនចំណិនខ្ញុំដូចអត់សូវមានតែឥឡូវដូចវាទលំទលាយជាងមុនដោយសារអីដោយសារតែគ្រូដែលព្យាយាមអប់រំសិស្សទទួលបានការរិះគន់ពីមនុស្សជុំវិញខ្លួនពេកមានន័យថាការដែលយើងអប់រំមានសម្ពាធអញ្ចឹងយើងប្រកាសជាបន្ថយឯងទាំងខ្ញុំទាំងគេមិនមែនខ្ញុំអត់ដែលមានសម្ពាធក្នុងការអប់រំទេខ្ញុំពិតជាមានសម្ពាធក្នុងការណែនាំសិស្សឲ្យល្អប៉ុន្តែទទួលបានអារម្មណ៍មួយដែលត្រូវបានគេនិយាយថាវាលើសជាមួយសិស្សទាំងដែលការពិតយើងព្យាយាមធ្វើឲ្យសិស្សល្អទេអញ្ចឹងបើសិនជាឃើញក្មេងដែលអសិលធម៌ឬឆ្លើយសូមមេត្តាឈុំនិយាយថាហើយរៀនគ្រូណាគ្រូណាអត់បដៅគ្មានគ្រូណាគេបដៅសិស្សឲ្យឆ្លើយគ្មានគ្រូណាគេបដៅសិស្សឲ្យចេញជាក្មេងទំនើងទេគឺសិស្សខ្លួនឯងទេដែលវាប្រព្រឹត្តទង្វើបែបហ្នឹងអញ្ចឹងឈុំនិយាយថាអានេះឆ្លើយឲ្យរៀនគ្រូណាអានោះឆ្លើយឲ្យរៀនគ្រូណាគ្រូអត់ដែលបដៅអញ្ចឹងទេហើយក៏សូមមេត្តាកុំរិះគន់នៅជាមួយនឹងការអប់រំព្រោះយើងអត់បាននៅ close ក្នុងថ្នាក់នឹងថាក្មេងនឹងចរិតមិនមិនទេមានតែគ្រូឬក៏គ្រួសារទេដែលដឹងថាកូននឹងចរិតមិនក្មេងខ្លះយើងត្រូវការផ្អែមល្ហែមក្នុងការអប់រំក្មេងខ្លះយើងត្រូវការការអប់រំបែបរឿងធ្ងន់បន្តិចអាចថាប្រើសម្ដីរឿងធ្ងន់បន្តិចអញ្ចឹងគ្រូទាំងអស់មិនថាខ្ញុំមិនថាគេទេព្រោះការដែលនិយាយទៅគឺចង់ឲ្យក្មេងម្នាក់នឹងល្អខ្ញុំអត់ចង់ឲ្យទៅ10 20ឆ្នាំទៀតគេនិយាយថាអឺនេះអាកូននេះរៀនគ្រូនេះនេះឥឡូវនេះវាក្លាយជាក្មេងមួយដែលគេអត់ចូលចិត្ត។